ទី1នៅក្នុងរោងរបស់យើងនឹងមានខាងគណៈបកប្រជាជនគេមកអុយស្ដាប់ដែរហើយនឹងគណៈបកសង្គ្រោះជាតិនឹងក៏មកស្ដាប់ដែរសម្រាប់ខ្ញុំអត់មានបញ្ហាអីទេបងប្អូនពីព្រោះអ្វីដែលខ្ញុំធ្វើគឺដើម្បីផលប្រយោជន៍របស់ខ្មែរទាំងអស់គ្នាបើសិនណាជាអ្នកស្ដាប់ដោយស្មោះត្រង់អ្នកគង់តែទៅដល់នៅសេចក្តីពិតមួយគឺវត្ថុបំណងពិតដែលខ្ញុំផ្ដួចផ្ដើមបង្កើតគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងមកបើអ្នកស្ដាប់ដោយត្រឹមត្រូវស្ដាប់ដោយការចង់ដឹងចង់ឮអ្នកនឹងទៅដល់សេចក្តីពិតមួយគឺដួងចិត្តរបស់ខ្ញុំដែលខ្ញុំផ្ដួចផ្ដើមបង្កើតគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមកជាទូទៅបងប្អូនខ្ញុំអត់សូវមានអារម្មណ៍ភ័យព្រួយជាមួយនឹងខ្មែរទេមានពេលខ្លះខ្ញុំយល់ថាបើខ្មែរហ្នឹងដាច់ចិត្តសម្លាប់ខ្ញុំខ្ញុំទៅអត់មានចង់រស់ឲ្យផងទេពីព្រោះចិត្តរបស់យើងធ្វើដើម្បីគេដល់ពេលគេចង់សម្លាប់យើងខ្ញុំទៅអត់មានអារម្មណ៍ថាចង់រស់អីផងទេបងប្អូនប៉ុន្តែដែលភ័យគឺខ្ញុំភ័យបរទេសពីព្រោះខ្ញុំច្បាស់លាស់ថាអ្វីដែលខ្ញុំធ្វើវាត្រូវរឿងធំជាងគេបំផុតគឺគេបំបែកបំបាក់ខ្មែរឲ្យទុកចិត្តគ្នាបន្ទាប់មកទៀតគឺថាលែងឲ្យខ្មែរចេះគិតគូរបញ្ហាប្រទេសជាតិឲ្យខ្មែរមានអារម្មណ៍ថាគ្រប់អ្នកនយោបាយទាំងអស់សុទ្ធតែគិតប្រយោជន៍ផ្ទាល់ខ្លួនសុទ្ធតែថ្នាំបំពុលធ្វើឲ្យខ្មែររលាយខ្លួនដល់ពេលយើងវិញបង្រៀនប្រជាប្រដ្ឋឲ្យចេះគិតដើរតាមមាគាដែលត្រឹមត្រូវដល់ពេលអញ្ចឹងបរទេសវាភ័យវាផ្ទុយជាមួយនឹងប្រយោជន៍របស់បរទេសដល់ពេលអញ្ចឹងវាអាចបំផ្លាញយើងសម្រាប់បរទេសគឺខ្ញុំខ្លាចបន្តិចប៉ុន្តែសម្រាប់ខ្មែរខ្ញុំទៅអត់ខ្លាចទេបងបងប្អូនអត់ខ្លាចទេធ្វើបាត់តែមានអ្នកខ្លះទោះបីជាយើងធ្វើដើម្បីប្រយោជន៍ទាំងអស់គ្នាគាត់អកតេក៏ដោយខ្ញុំនឹកឃើញថាខ្មែរទាំងអស់គ្នាអ្វីដែលយើងធ្វើគឺជាផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាគាត់ជាប៉ូលីសគាត់ជាមេឃុំជាសមាជិកណាមួយនៅក្នុងរចនាសម្ព័ន្ធរបស់គណៈបកកណ្ដាលអំណាចគេបានប្រយោជន៍ទី1ខ្ញុំយល់ថាបើសម្ព័ន្ធឈ្នះឆ្នោតប្រយោជន៍ផ្ទាល់ខ្លួនដែលគាត់ចង់បានមានលើសនឹងទៅទៀតទី1ទី2បានក្នុងសេចក្តីថ្លៃថ្នូរទៅទៀតមិនចាំបាច់គៀបសកតគេទេពេលណាគាត់ស្ដាប់ទៅគាត់ពាល់ទៅនឹងត្រូវគាត់អាចនឹងលែងអាគំនិតណាមកបំផ្លាញយើងខ្ញុំយល់ថាអញ្ចឹងបានខ្ញុំអត់សូវមានអារម្មណ៍ខ្លាចទេមិញនៅខាងក្រៅមានសកម្មជនរបស់គណៈបកសង្គ្រោះជាតិគាត់ខាត់មនុស្សមិនឲ្យចូលក្នុងវេទិការបស់យើងតាមលទ្ធភាពដែល